បាទសួស្តីបងប្អូនប្រជាកសិករទាំងអស់គ្នាបាទថ្ងៃនេះគឺទំនេយបិជាងីបាទឆ្លៀតធ្វើវីដេអូមួយដើម្បីឲ្យបងប្អូនបានទស្សនាដើម្បីបន្តតាមចំណេះដឹងទៅលើការចិញ្ចឹមមមរបស់បងប្អូនគឺបែបបត់នៃការប្រលចំណីសម្រាប់មមរបស់យើងបាទចំណីមមស្រែហើយគឺបញ្ជាក់គឺមមនេះគឺមមធំបាទអញ្ចឹងយើងធ្វើដំណានឹងប្រលចំណីមមរបស់យើងគឺមួយខែ៣ដងហើយបងប្អូនដឹងហើយណាបាទ ជាត្រូវការដាក់ចំណី៣ដងមនធំកាណៃអ្នកតែ២ដងវាអត់ស្អាតបានគ្រប់គ្រាន់ជឹងការលូតលាស់របស់វាក៏អត់ស្អាតល្អអាចនឹងប្រឈមនឹងជំងឺធម្មតាទៅសុខភាពមននឹងរងមុំសុខភាពល្អក៏វាអត់ញ៉ៃឈឺទេទាំងមនុស្សទាំងសัตว์បាទជឹង៣ពេលហ្នឹងគឺមាន1គឺពេលព្រឹកបាទអឺធានតនូវចំណីរបស់ខ្ញុំខ្ញុំសុំបញ្ជាក់សិនបាទ ទីមួយជាចំណ័យសម្ដែងគឺបងប្អូនគឺយើងសម្ដៅទៅលើចំណ័យដែលយើងពេញពីទីផ្សារចំណ័យ B ចំណ័យករងករងហើយចំណ័យសម្ដែងចឹងចំណ័យសម្ដែងនឹងគឺវាមានពីរដែរគឺវាមានចំណ័យសម្ដែងសម្រាប់គន់មន់ក្រម30ថ្ងៃនិងចំណ័យសម្ដែងសម្រាប់មន់លឹះពី30ថ្ងៃឬក៏មន់ថុំបាទចឹងចំណ័យសម្ដែងគឺចំណ័យនៅលើទីផ្សារទី2ចំណ័យ ផ like ្សំចំណីលាយផ្សំគឺចំណីដែលយើងផ្សំខ្លួនឯងដែលយើងផ្សំពោតផ្សំកតួកផ្សំចង្កកផ្សំចំណីសម្ដែងផ្សំជាតិ7ជាតិស្ករឲ្យចូលលាយកັນចំណីហ្នឹងគេហៅថាចំណីលាយផ្សំចំណីផ្សំបាទពុទ្ធាគឺប្លែប្លែគឺស្មៅឬកាចកផ្សេងផ្សេងតាគួនឆៃយ៉ាឲ្យហ្នឹងបាទ ចឹងនៅពេលប្រឹងនៅទី1គឺបងប្អូនត្រូវប្រើប្រាស់ចំណីសម្រេច50%បាទបូកនឹងចំណីលាយផ្សំបាទចំណីលាយចំណីផ្សំ50%ទៀតឬក៏ស្មៅបាទឬក៏បន្លែចောက်អាសូលានឹងបាទតែបងប្អូនត្រូវដាក់ផ្ដាល់ឲ្យស៊ីតែ70%ទេបាទបាទទុក30%ទៀតនៅពេលថ្ងៃបាទ ចឹងដល់ពេលថ្ងៃជាយើងដាក់លើកទី2គឺយើងប្រើប្រាស់អាចចំណ័យដែលយើងសួរពិគ្រឹក30%នេះយើងទុកនេះយើងដើរដល់ពេលថ្ងៃបាទដល់ពេលល្ងាចលើកទី3គឺយើងដាក់វាតិចតួចបានហើយឬក៏មិនដាក់ក៏បានបើយើងមានទីធ្លាធំឲ្យវាដាក់រុកស៊ីចំណ័យបន្ថែមបាទឬក៏បងប្អូនដាក់តិចតួចទៅដូចជាស្រូវវាពោតឯនឹងដាក់តិចតួចទៅបាទវាអត់សូវសំខាន់ man នេះសំខាន់គឺពេលព្រឹកនិងថ្ងៃខ្លាំងដល់ល្ងាចវាអត់សូវចាំម៉េចទេ វាព្រះដូចជាមនុស្សយ៉ាងណាបាទអាហារពេលព្រឹកគឺជាអាហារដ៏សំខាន់សម្រាប់ទូនរាងកាយដោយសារតែយើងបានសម្ប្រាក់ក៏ដូចជាកេងលងលុបមួយយប់ហើយយើងបានទទួលទានអ្វីទេទាំងអាហារទាំងទឹកចឹងសុខភាពយើងត្រូវការអាហារដើម្បីបំពេញរាងកាយចឹងព្រឹកឡើងយើងត្រូវញ៉ាំអាហារបានច្រើនឆ្អែតគ្រប់គ្រាន់នឹងវីតាមីនគ្រប់គ្រាន់ពេលថ្ងៃយើងញ៉ាំឲ្យគ្រប់គ្រាន់ទៀតតែនៅល្ងាចយើងអាចញ៉ាំតិចតួចបាន ដល់សាលាហ្គេងឡើងយើងងូទឹកឱ្យសម្រាក់ហើយយើងចូលគេអាចបានបញ្ចេញពលកម្មទេបាទបើសិនជាព្រះសងមកព្រះសងគឺលោកឆាន់តាពីពេលផងបាទប្រឹកថ្ងៃងៃឡើងលោកឆាន់ទេបាទអញ្ចឹងតេទួលនឹងការប្រោនចំណៃបែបបាត់ពីពេលនេះគឺបងប្អូនអាចយល់ដឹងបានហើយបងប្អូនអាចធ្វើការអនុវត្តទៅដើម្បីបានទទួលបានទិន្នផលល្អនឹងចំណៃចំណៃតិចផងបាទអរគុណបងប្អូនទាំងអស់គ្នា